សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីដឹងការពិតនៅពីក្រោយរូបថតស្រីស្រីរៀបការនឹងគ្នាកំពុងល្បីនេះហើយគឺដឹងហើយគឺដាច់ផ្ងាកាលពីម្សិលមិញនេះមានករណីមួយភ្ញាក់ផ្អើលនឹងចាប់អារម្មណ៍មួយបានកើតឡើងដោយសារតែរូបថតនារីស្រស់ស្អាតមួយគូប៉ុន្មានសន្លឹកបានចាប់ដៃគ្នាសំពះក្រាបផ្ទឹមក្រោមការចូលរួមពីមនុស្សជាច្រើនអ្នកគណនីនារីម្នាក់ដែលមានឈ្មោះថាដាណាបានសរសេររៀបរាប់ថាការរងចាំត្រូវបានបញ្ចប់ដោយអមជាមួយនឹងឈុតសម្លៀកបំពាក់អាពាហ៍ពិពាហ៍ស្រីនិងស្រីដូចគ្នាប្រកបដោយភាពសប្បាយរីករាយតាមរយៈរូបភាពនេះគឺញញឹមរកគ្នាក្រោយពីមានការបង្ហោះរូបភាពនៅលើបណ្ដាញសង្គមបែបនេះរួចមកមានអ្នកចែករំលែករហូតដល់រាប់ពាន់ដងឯណោះត្រឹមតែរយៈពេលដ៏ខ្លីក្នុងនោះដែរក៏មានមនុស្សជាច្រើនបានបញ្ចេញសារអបអរសាទរដែលគាត់បានលើកឡើងថាសូមចូលរួមអបអរសាទរផងសូមឲ្យស្រឡាញ់គ្នាជារៀងរហូតកុំបោះបង់គ្នាចោលទោះបីជាបានរៀបការជាមួយភេទដូចគ្នាក៏ដោយចំណែកអ្នកខ្លះទៀតបានសរសេរថាការធ្វើបែបនេះគឺវាខុសពីទំនៀមទម្លាប់ខ្មែរពីដូនតាហើយនិងមិនគួរមានកម្មវិធីបែបនេះនៅក្នុងសង្គមនោះទេក្រោយពីមានការជូនពរនិងការរិះគន់ទាំងល្អទាំងអាក្រក់រួចមកម្ចាស់គណនីខាងលើបានចេញមុខបកស្រាយដោយសរសេរក្នុងគណនី Facebook ម្ដងទៀតថាសូមអរគុណដល់បងបងសារព័ត៌មានដែលបានចុះផ្សាយប៉ុន្តែសូមជម្រាបដល់ពុកម៉ែបងប្អូនថាពួកខ្ញុំថតរឿងទេក៏មានការយល់ច្រឡំអីទោះជាការរៀបការនោះជាការពិតឬជាការថតរឿងក៏ដោយបើមនុស្សមានការស្រឡាញ់គ្នាមិនអាចហាមឃាត់បានដែរទាំងស្រីស្រឡាញ់ស្រីប្រុសស្រឡាញ់ប្រុសព្រោះពួកគាត់ក៏មិនចង់ធ្វើបែបនេះទេបើជ្រើសការកើតបានពួកគាត់មិនចង់ឲ្យមានរឿងនេះកើតឡើងឡើយម្យ៉ាងវិញទៀតអាពាហ៍ពិពាហ៍ភេទដូចគ្នានៅក្នុងសង្គមយើងមិនមែនជារឿងថ្មីពេកនោះទេគឺមានច្រើនគូមកហើយទោះមិនទាន់ស្របច្បាប់ចាកាលពីម្សិលមិញនេះមានគណនី Facebook មួយដែលមានឈ្មោះថាដាណាបានផុសនៅរូបភាពរូបក្រាបផ្ទឹមក៏ដូចជារូបថតកូនក្រមុំពីររូបបានរៀបការជាមួយគ្នាដែលផុសនៅក្នុងនោះអមនៅពាក្យពេចន៍ថាការរងចាំត្រូវបានបញ្ចប់បានធ្វើឲ្យមានអ្នកសៀជាច្រើនចាដោយគិតថាពួកគាត់ទាំងពីរនាក់គឺបានរៀបការជាមួយគ្នាដោយភេទស្រីនិងស្រីដូចគ្នាប៉ុន្តែការពិតពួកគាត់ទាំងពីរនាក់គឺមិនបានរៀបការនឹងគ្នាជាការពិតនោះទេគឺគ្រាន់តែជាការថតរឿងតែប៉ុណ្ណោះនេះបើតាមការផុសម្ដងទៀតរបស់គណនី Facebook ដែលមានឈ្មោះថាដាណាដូច្នេះគាត់បានបញ្ជាក់ថាសូមបងប្អូនទាំងអស់គ្នាក៏មានការយល់ច្រឡំអីកាលពីដំបូងឡើយនាងខ្ញុំក៏គិតថាពួកគាត់ទាំងពីរនាក់ស្រឡាញ់ស្រីនិងស្រីដូចគ្នាបើយើងមើលតាមរូបភាពនេះគឺពិតជាដូចមែនទែនចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា